កាន់តែក្តៅ ACU ចាប់អភិបាលរងខេត្តពោធិ៍សាត់គប់ជូននិងរបាយការណ៍អំពើឆោបបោករបស់អ្នកអង្គញាលីសមេតត្រូវបានបែកធ្លាយប្រមិត្តទូរទស្សនិកជនរំលងបានតែមួយថ្ងៃប៉ុណ្ណោះក្រោយការចាប់ខ្លួនអតីតលោកផ្កាយ3មួងឃីមនិងអង្គញាអ៊ុតធីបញ្ជូនទៅតុលាការអង្គភាពប្រឆាំងអំពើពុករលួយបានបន្តនាំខ្លួនលោកឡាយវិសិនអភិបាលរងខេត្តពោធិ៍សាត់ទៅកាន់ស្ថាប័នអัยការអមសាលាដំបងរាជធានីភ្នំពេញយ៉ាងណាមន្ត្រីអ្នកនាំពាក្យ ACU បញ្ជាក់ថាករណីនេះពាក់ព័ន្ធនឹងការប៉ុនប៉ងសោកប៉ាន់ដើម្បីរកដំណែងថ្លែងប្រាប់អង្គភាពសារព័ត៌មាន SBM News នៅព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2024នេះលោកសុយច័ន្ទវិចិនអ្នកនាំពាក្យអង្គភាពប្រឆាំងអំពើពុករលួយបានឲ្យដឹងថាព្រឹកនេះ ACU បាននាំខ្លួនបុគ្គលម្នាក់ទៀតឈ្មោះ Lai Dixon ជាអភិបាលរងខេត្តពោធិ៍សាត់ក្រោយសមត្ថកិច្ចរកឃើញពាក់ព័ន្ធករណីប៉ុនប៉ងសោកប៉ាន់ដើម្បីរកដំណែងយ៉ាងណាអ្នកនាំពាក្យរូបនេះនៅមិនទាន់បញ្ជាក់បាននៅឡើយទេចំពោះទំហំទឹកប្រាក់ដែលសោកប៉ាន់ដើម្បីរកដំណែងព្រមទាំងបុគ្គលដែលទទួលប្រាក់នោះទេដោយរងចាំការសម្រេចពីស្ថាប័នអัยការអមសាលាដំបងរាជធានីភ្នំពេញជាមុនសិនហើយលោកនឹងជម្រាបជូននៅពេលក្រោយបន្ថែមជុំវិញការចាប់ខ្លួនអភិបាលរងខេត្តរូបនេះរំលងបានត្រឹមតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីនាំខ្លួនអតីតផ្កាយ3លោកមួងឃីមនិងអង្គាអ៊ុតធីបញ្ជូនទៅកាន់តុលាការហើយក៏គប់ជូន3ធ្លីរបាយការណ៍មួយដែលបង្ហាញអំពើឆោបបោករបស់អ្នកអង្គាលីសមេនត្រូវលេចចេញមកខាងក្រៅផងដែរបន្ថែមលើនេះលោកប្លង់សុផលអ្នកនាំពាក្យតុលាការរាជធានីភ្នំពេញបានបញ្ជាក់ថាតំណាងអัยការបានសម្រេចបើកការស៊ើបសួរលើជនសង្ស័យចំនួន4នាក់រួមមានទី1ឈ្មោះអ៊ុតធីភេទប្រុសពីបទចំនួនអធិពលសកម្មតាមបញ្ញត្តិមាត្រា606នៃក្រមប្រំពាត់មាត្រា32នៃច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយទី2ឈ្មោះមួងឃីមភេទប្រុសទី3ឈ្មោះដួងតារាភេទប្រុសពីបទចំនួនអធិពលអកម្មតាមបញ្ញត្តិមាត្រា595មាត្រា596នៃក្រមប្រំពាត់និងមាត្រា32នៃច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយនិងទី4ឈ្មោះលីសាបេតភេទប្រុសពីបទសំគំនិតក្នុងចំនួនអធិពលអកម្មតាមបញ្ញត្តិមាត្រា29មាត្រា595មាត្រា596នៃក្រមប្រំពាត់និងមាត្រា32នៃច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយ